នេះរបៀបប្រើម៉ាស៊ីនតេឡេគ្រីអញ្ចឹងកន្លែងនេះ on off នេះមានន័យថាបិទបើកម៉ាស៊ីននេះអញ្ចឹងយើងចុចមកឃើញវាលុតចេះសល់តែលេខ16មានន័យថាម៉ាស៊ីនយើងបិទដែរឃើញទេអញ្ចឹងយើងចង់បើកម៉ាស៊ីនយើងចុចកន្លែងហ្នឹងបើកប៉ាក់មកបិទបើកហើយមួយទៀតកន្លែងទូបនេះកម្មវិធីទូបអានេះតឡើងបន្ថយសីតុណ្ហភាពចុចឡើងលើតឡើងចុចចុះក្រោមបន្ថយអូសំណោះនេះចុចចុះក្រោមនេះបន្ថយថយវាចង់បានប៉ុន្មានយើងដាក់ប៉ុណ្្នឹងទៅហើយកន្លែងម៉ូតម៉ូតនេះម៉ូតនេះយើងយើងមើលជួរនេះម៉ូតនេះចឹងយើងចុចមកបើឃើញអាកន្លែងសញ្ញានេះម្ដងត្រជាក់ម្ដងអត់ត្រជាក់ឃើញទេបាទយើងចុចមួយទៀតឃើញរូបព្រិលមានន័យថាត្រជាក់អាហ្នឹងម៉ាស៊ីនត្រជាក់យើងចុចមួយទៀតឃើញរូបតំណក់ទឹកអាហ្នឹងអត់ត្រជាក់ទេអាហ្នឹងមានជាសំណើមចុចមួយទៀតឃើញរូបកង្ហារសុទ្ធអាហ្នឹងអត់ត្រជាក់ដែរបាទអាហ្នឹងកង្ហារសុទ្ធបាទចុចឃើញរូបអានេះអានេះរូបកម្ដៅបាទអញ្ចឹងយើងចុចនៅកន្លែងសញ្ញាព្រិលនេះមកដើម្បីម៉ាស៊ីនត្រជាក់ហ្នឹងត្រជាក់ណាបាទអញ្ចឹងយើងចង់ត្រជាក់ពេលខ្លះជាប់តេឡេដែរយើងចុចខុសអត់ត្រជាក់ណាអញ្ចឹងចុចធ្វើម៉េចដល់សញ្ញារូបព្រិលហ្នឹងមកហើយបាទហើយកន្លែង fan នេះអានេះល្បឿនកង្ហារវាបក់មកអញ្ចឹងយើងចុចកន្លែងហ្នឹងមកមកចុចមើលកន្លែងនេះមើលកន្លែងនេះបើឃើញពេញមានតែកង្ហារយើងបក់កង្ហារយើងខ្លាំងតែបើយើងចុចមកអត់ឃើញចេះមានតែកង្ហារយើងអូតូម្ដងវាបក់ម្ដងវាអត់បាទហើយយើងចុចមួយទៀតមកអូចុចមួយទៀតឃើញមកកាំមានតែកង្ហារយើងបក់តិចបាទអញ្ចឹងយើងចុចឲ្យឃើញពេញមកបើយើងអត់ផ្ដាសាយអត់អីដើម្បីកង្ហារយើងបក់មកខ្លាំងបាទហើយមួយទៀតកន្លែងនេះកន្លែងសាបរេអានេះលេឡើងលើចុះក្រោមអញ្ចឹងបើយើងចុចយើងមើលកន្លែងនេះយើងមើលកន្លែងនេះនេះអញ្ចឹងបើយើងចុចកន្លែងហ្នឹងចុចពឹបចុះក្រោមស្លាប់វាចុះក្រោមមកស្លាប់វានេះមកតែបើយើងចុចឲ្យឃើញសញ្ញាពេញឲ្យពេញហ៎ពេញហ៎វាឡើងលើចុះក្រោមឡើងលើចុះក្រោមរហូតអត់ឈប់ទេអាហ្នឹង អូដូចហៅវល់រេដែរបាទហ្នឹងអញ្ចឹងចាំមើលមកវាឡើងលើចុះក្រោមមែនអត់នោះឡើងលើហើយចុះក្រោមមកវិញបាទអញ្ចឹងហ្នឹងវាដើររហូតណាដើរឡើងលើចុះក្រោមដើរឡើងលើចុះក្រោមរហូតបាទទីទៀតវាឡើងទៀតដែរមានវាធ្វើការឈប់វាឡើងលើចុះក្រោមឡើងលើចុះក្រោមរហូតណាបាទណាមួយទៀតបើយើងចង់ឲ្យចំកន្លែងណាយើងចុចអាហ្នឹងណាចុចអាហ្នឹងមកអឺចុចមកនេះអានេះបើឃើញនៅឃើញអានេះនៅលើស្លាប់វានៅលើដែរបើឃើញអានេះធ្លាក់ចំកដាលស្លាប់វាចំកដាលដែរបើយើងឃើញចុចអានេះឃើញអានេះមកក្រោមស្លាប់វាមកក្រោមដែរអញ្ចឹងយើងចុចធ្វើឲ្យចំយើងមកឲ្យធ្លាក់ចុះក្រោមយើងមកតែស្លាប់វានោះចុះមកក្រោមដែរបាទអានេះអាកដាលរេឆ្វេងស្ដាំអញ្ចឹងបើយើងចុចទៅឃើញសញ្ញាពេញចេះមានតែរេឡើងឆ្វេងស្ដាំឆ្វេងស្ដាំរហូតបាទបើយើងចុចទៅចំសេរីចំកដាលអាតនិចនេះវាចំកដាលនេះតនេះអញ្ចឹងអាស្លាបឆ្វេងស្ដាំហ្នឹងវាមកចំកដាលដែរវាមកចំយើងបាទហើយកម្មវិធី iFeel អានេះកម្មវិធី iFeel មានកម្មវិធីវាទូរស័ព្ទមើលឃើញហើយកម្មវិធី Ticon នេះមិនប្រើទេអានេះកម្មវិធី Skin Care នេះមិនប្រើដែរអាធីមនេះយើងសម្រាប់មើលសីតុណ្ហភាព 33 ហ៎ 33អញ្ចឹងបន្ទប់យើងប៉ុន្មាន 33 33ហ៎បាទអញ្ចឹងវាដូចទៀម1ម៉ែត្រដែរអញ្ចឹងបើយើងចុចកន្លែងធីមហ្នឹងយើងមើលលើទៅឃើញអត់ឃើញអញ្ចឹង 33 33អញ្ចឹងបន្ទប់យើងវាអត់តត្រជាក់អីមែនទេ នៅ នឹង33ដែរបាទយើងចុចមើលអញ្ចឹងមកដឹងហើយកន្លែង clock នេះយើងសិតម៉ោងសិតម៉ោងនេះមិនសិតក៏បាននាំញ៉ៃសិតម៉ោងនោះមានន័យថាបើយើងចង់កំណត់ម៉ោងឲ្យវាដល់ម៉ោងវាបើកដល់ម៉ោងឲ្យវាបិទអញ្ចឹងតើយើងសេរីម៉ោងនេះតនេះឲ្យត្រូវដែរយើងកំដរថ្មនេះម៉ោងនេះយើងសេរីត្រូវម៉ោងយើងពិតប្រាកដមកថាឥឡូវម៉ោង3 10នាទីអញ្ចឹងសេរីម៉ោង3 10នាទីមកចាំយើងចាប់ដើមសិតវា បាទ បាទ បាទបាទហ្នឹងមិនបាច់ចាំឲ្យខ្ញុំសិតក៏បានដែរហ្នឹងមួយទៀតកន្លែងនេះ light light នេះកន្លែងយើងមើលកន្លែងឃើញ17អង្សាសេហ៎ ឃើញ បាទហ្នឹងអញ្ចឹងបើយើងបិទអាហ្នឹងមានថាយើងយើងបិទអាហ្នឹងម៉ាស៊ីនដើរធម្មតាប៉ុន្តែ អត់មានឃើញសញ្ញានៅលើ display display កង់វា បាទនេះអត់ឃើញទេហ្នឹងការពេលយប់ឡើងកុំឲ្យវាចាំងភ្នែកហ៎អញ្ចឹងបើយើងបិទអានេះយើងចុចកន្លែង light យើងវិញមកម៉ាស៊ីនវាមើលឃើញវិញធម្មតាអានេះ Wi-Fi អានេះសម្រាប់ភ្ជាប់ Wi-Fi ម៉ាស៊ីនខ្លះ មាន Wi-Fi ដែរគ្រូ បាទម៉ាស៊ីនខ្លះយើងអាចបញ្ជាតាមបិទបើកតាមទូរស័ព្ទដៃបានខ្ញុំចង់មាន Wi-Fi ហ៎តែតបផ្ទះយើងមាន Wi-Fi ដែរ បាទ ហើយម៉ាស៊ីនហ្នឹង support ជាមួយ Wi-Fi ដែរម៉ាស៊ីនខ្លះមាន option មាន Wi-Fi អានេះមានដែរពេលយើងចុចទៅលឺសូរមានមកអត់លឺសូរអត់មានទេ sleep ហើយយើងសម្រាប់ឲ្យវាសលេងវាស្ងាត់ល្អ sleep នេះ sleep បាទយើងចុចមកឃើញពលឺព្រះអាទិត្យកន្លែងនេះហើយយើងចុចបិទវិញមកអូ sleep 1ម៉ោង2ម៉ោងមានន័យថាយើងចុច sleep នេះមានន័យឃើញលេខ1មាន1ម៉ោងក្រោយវាបិទ2 2ម៉ោងក្រោយបិទ3 3ម៉ោងក្រោយវាបិទអញ្ចឹងយើងមិនឲ្យ sleep យើងដើររហូតទៅហើយ យកលើគ្រូដល់ពេលហ្នឹងយើងបើកចឹងទៅដល់ពេល sleep អញ្ចឹងយើងនេះទៅវាគេង បាទ